សូមគោរពជំរាបសួរលោកលោកស្រីដែលបានតាមដាននៅព័ត៌មានថ្មីពី Channel ជើងរបស់យើងខ្ញុំលំដាប់ទៅនេះសូមជូនព័ត៌មានថ្មីគឺពលរដ្ឋខ្មែរនៅអូស្ត្រាលីធ្វើពិធីរំលឹកខូបមរណភាពបណ្ឌិតកែមឡី5ឆ្នាំ អររយៈពេល7ឆ្នាំមកហើយដែលខេត្តបានឆក់យកជីវិតលោកបណ្ឌិតកែមលីអ្នកវិភាកដ៏មានប្រជាប្រិយភាពមួយរូបនៅកណ្ដាលទីក្រុងភ្នំពេញគណៈដែលយុតិធធរហាក់នៅសែនឆ្ងាយសម្រាប់ក្រមគ្រូសាទាំងក្រមគ្រូសាអ្នកគោរពស្រឡាញ់លោកបណ្ឌិតកែមលីមិនភ្លេចទេការធ្វើពិធីបុណ្យខូបជារៀងរាល់ឆ្នាំដើម្បីរំលឹកពីវីរភាពនិងការក្រើនរំលឹកដល់រដ្ឋាភិបាលឲ្យទទួលខុសត្រូវលើអង្គភាពខេត្តកម្មនេះ ការពិព្រឹតថ្ងៃសៅរ៍ទី9ខែកក្ដដាឆ្នាំ2023កន្លងទៅនេះ ហេរីយេលោកកែមលីសហការជាមួយសមាគមខ្មែររដ្ឋវឌ្ឍូរីយ៉ាបានរៀបចំពិធីបុណ្យរំលឹកខូបលើកទី7នៃមរណភាពលោកបណ្ឌិតកែមលីដែលមានការអញ្ជើញចូលរួមពីតំណាងអង្គការជាច្រើនព្រមទាំងតំណាងរដ្ឋវឌ្ឍូរីយ៉ាលោកតាមេងហៀងព្រមទាំងពលរដ្ឋដើមកំណើតខ្មែររាប់រយនាក់នៅទីស្នាក់ការសមាគមខ្មែររដ្ឋវឌ្ឍូរីយ៉ានីទីក្រុងម៉ែលប៊ុនម៉ែលប៊ុន ក្រៅពីការៀបចំពិធីឧទ្ទិសកុសលជូនសពលោកបណ្ឌិតកែមលីតាមបែបសាសនាដោយមានការប្រព្រឹត្តព្រំពីព្រះសង្ឃក៏មានផងដែរក្នុងការចងនិងការថ្លែងការរំលឹកពិស្ណារដៃនិងវីរភាពលោកបណ្ឌិតបន្ទាប់ពីចាប់កម្មវិធីសាសនាពុរពរអូស្ត្រាលីដើមកំណត់ខ្មែរលោកសៅសុខុនបានឡើងចងរៀងចម្រៀងមួយបទដោយការប្រគំភ្លេងផ្ទាល់ខ្លួនលោកផងដើម្បីរំលឹកពីវីរភាពរបស់លោកបណ្ឌិតកែមលីដែលមានចំណងជើងថាដំណក់ឈាមវីជនកែមលី ប្រធានសមាគមគមផ្នែករដ្ឋវីកតូរីយ៉ាលោកជាយូហុនបានប្រកាសកាន់ទុកក្នុងនាមជាប្រធានសមាគមប្រងទាំងคลែងពីការដែលលោកមិនអាចបំភ្លេចបាននូវទស្សនាតាននីយមាដែលលោកបណ្ឌិតកែមលីបានបានសល់ទុកដើម្បីដាស់តឿនអ្នកជំនាន់ក្រោយជាពិសេសនៅត្រង់ clear ដែលលោកបានលើកឡើងថាប្រសិនបើមានបញ្ហាអ្វីយើងត្រូវជូតទឹកភ្នែករួចបន្តដំណើរទៅមុខទៀត ដំណាងសហព័ន្ធខ្មែរអូស្ត្រាលីសាជីវកម្មលោកមេងប៊ុនឡាយបានថ្លែងកោតសរសើរនៅវិរៈភាពរបស់លោកបណ្ឌិតកែមលីថាកុលបុត្រស្នេហាជាតិពិតប្រកបដោយទោះបីជាលោកបានជួបលោកបណ្ឌិតផ្ទាល់តែម្ដងគត់ក៏ដោយក៏លោកចូលចិត្តតាមដាននៅការវិភាគពីបញ្ហាសង្គមរបស់លោកបណ្ឌិតដែរប្រធានកម្មៈភ្លើងទៀនប្រចាំរដ្ឋវឌ្ឍូរីយ៉ាលោកអិនហែមរីក៏មិនភ្លេចរំលឹកពីវិរៈភាពលោកបណ្ឌិតកែមលីដែលហ៊ាននិយាយការពិត បាទទៅបីជាលោកដឹងថាការនិយាយការពិតអាចនាំឲ្យរូបលោកផ្ទល់មានគ្រោះថ្នាក់គ្រប់បែបយ៉ាងក្តីចំណែកសាមេធាវីមួយរូបរបស់លោកកឹមសុខាគឺលោកច័ន្ទចេនដែលបានអញ្ជើញចូលរួមបនរំលឹកខួបលោកបណ្ឌិតកែមលីបានគូបញ្ជាក់ពីស្ថានភាពបច្ចុប្បន្ននៅប្រទេសកម្ពុជាថាជាប្រទេសគ្មានលទ្ធិប្រជាធិបតេយ្យគ្មានយុត្តិធម៌និងគ្មានសេចក្តីសុខក្នុងផ្លូវចិត្តនិងផ្លូវកាយជាដើម ដំណាង RIS អូស្ត្រាលីដើមកំណើតផ្នែកមុខមេងៀងបានរំលឹកពីដំណើទស្សនកិច្ចរបស់លោកបណ្ឌិតកែមលីដែលមានមានគោបំណងពំនាំនៅការពិតប្រាប់ដល់ពលរដ្ឋខ្មែរនៅអូស្ត្រាលីការសិក្សាពីការគ្រប់គ្រងរដ្ឋបាលនៅប្រទេសអូស្ត្រាលីនិងការនាំត្រឡប់យកទៅវិញនៅការអនុវត្តល្អដើម្បីជាគំរូដល់ប្រទេសកម្ពុជាលោកក៏បានកោតសរសើរនិងលើកទឹកចិត្តឲ្យមានការរៀបចំពិធីរំលឹកនេះជារៀងរាល់ឆ្នាំពីព្រោះវាមិនត្រឹមតែជាការរំលឹកពីវីរភាពនិងស្នាដៃ ឯដែលលោកបានបន្សល់ទុកសម្រាប់ពលរដ្ឋខ្មែរចំនួនក្រោយទេប៉ុន្តែវាថែមទាំងរំលឹកដល់រដ្ឋាភិបាលពីការទទួលខុសត្រូវលើអង្គភាពឃាតកម្មនេះមិនតែប៉ុណ្ណោះលោកក៏បានខ្លែងផងដែរថាការយករឿងឃាតកម្មមកធ្វើការប្រៀបធៀបជារឿងខាត់ឬចំណេញជារឿងអសីលធម៌បំផុតរបស់មេដឹកនាំមកទូនពេនមិនតែបុរុសម្នាក់គាត់ឈ្មោះអឿតអាងហៅជូបសំឡាប់ដែលត្រូវតុលាការកាត់ទោស ឲ្យជាប់ពន្ធធិគាអស់មួយជីវិតលើករណីឃាតកម្មនេះដែលសហគមន៍ជាតិនិងអន្តរជាតិចាត់ទុកថាជាឃាតសុបនិមិត្តព័ត៌មានថ្មីមួយទៀតគឺព្រះមហាក្សត្រអំពីវនីយឲ្យពលរដ្ឋការពារប្រិយឈើដើម្បីធានា thonthien ប្រិយឈើ ព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីទ្រង់អំពាវនាវឲ្យពលរដ្ឋការពីប្រេឈើដើម្បីធានាធនធានប្រេឈើសកម្មជូនបរិស្ថានថាការអំពាវនាវរបស់ព្រះមហាក្សត្រឲ្យពលរដ្ឋចូលរួមការពីប្រេឈើជារឿងល្អហើយប្រសិនបើរដ្ឋចង់ឲ្យពលរដ្ឋចូលរួមការពីប្រេឈើនិងធនធានធម្មជាតិពិតប្រាកដត្រូវជុបគម្រាមគំហាយបំបាត់សត្វសេរីធៀបក្នុងការចាប់ដាក់គុកជាដើម ព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីទ្រង់យាងជាអធិបតីក្នុងពិធីបុណ្យរុក្ទិវី05/9កដានៅស្ថានីយ៍ដ ாம் ឈើមសៅក្រដាស់ហ៊ុនសែនស្ថិតនៅភូមិអូការខົບឃុំក្រាំងលវេលស្រុកសាមគីមានជ័យខេត្តកំពង់ឆ្នាំងស្ថានីយ៍នេះមានផ្ទៃដីទំហំ10ហិកតាត្រូវដ ாம் កូនឈើចំនួនជាង13000ដ ாம் រួមមានកូនឈើក្នុងច្រេះគីនីនក្រញូងស្ដៅនិងក្ងោកជាដើម ព្រះអង្គទ្រង់ប្រ TH ាប់លើកើអីអធិបតីពោរមៀសសម្លឹងមើលរដ្ឋមន្ត្រីក្រសួងកសិកម្មរៀបរាប់ពីប្រវត្តិនៃការបង្កើតបុណ្យលោកទេវីដោយការយកព្រះតីទុកដាក់និងព្រះភេទស្មាលស្របពេលលោកនាយករដ្ឋមន្ត្រីអង្គយុយឆ្ងោកមុខចុះក្រោមសម្លឹងមើលទូរស័ព្ទព្រះអង្គមានព្រះរាជបន្ទូលថាព្រៃឈើគឺជាសម្បត្តិធនធានធម្មជាតិដែលមានតម្លៃមហាសាលសម្រាប់ជីវិតមនុស្សនិងសត្វហើយការបាត់បង់ព្រៃឈើគ្រប់ប្រភេទអាចបណ្ដាលឲ្យមានទឹកជំនន់ខ្សោកកន្ត្រាក់រលន្ទះនិងគ្រោះរាំងស្ងួតដែលធ្វើឲ្យ ទីដំកល់ទឹកសម្រាប់ដំណើរការរបស់មនុស្សនិងសត្វត្រូវរីងស្ងួតនិងឈានទៅរកការបាត់បង់ប្រាក់ចំណូលសត្វព្រៃនិងធនធានមច្ឆាជីវិតគ្រប់ប្រភេទព្រមទាំងអាចបង្កឲ្យមានភាពរ ሃ ស់ស្ថាននិងធ្លាក់ចុះគុណភាពដីផងដែរ ព្រះអង្គមានព្រះរាជបន្ទូលបន្តថាប្រទេសើមានគុណដំណ ্লাই ខាងសេដ្ឋកិច្ចនិងសង្គមថែមទាំងជួយថែរក្សាលំនឹងបរិស្ថានធម្មជាតិធ្វើឲ្យធាតអាកាសមានភាពបរិសុទ្ធរក្សានយោបាយភាពប្រពុទ្ធទឹកព្រំទាំងការពីទីជំរឿននិងជីវចម្រុះព្រះអង្គក៏រំលឹកដល់ព្រះរាជបន្ទូលរបស់អតីតព្រះមហាក្សត្រខ្មែរព្រះបាទនរោត្តមសីហនុដែលតែងតែរំលឹកដល់កតបក្កិតរបស់បុរដ្ឋក្នុងការចូលរួមថែរក្សានិងការពីប្រទេសើព្រះអង្គអំពាវនាវឲ្យប្រសងអាណាហធោដែនដីវិស័យឯកជន នឹងពលរដ្ឋទូទាំងប្រទេសឲ្យចូលរួមតាមតាមឈើឲ្យបានគ្រប់ប្រភេទជាពិសេសតាមថ្នោតដែលជារុក្ខជាតិតំណាងអតក្សញ្ញានជាតិខ្មែរនៅទីសាធារណៈនិងកន្លែងផ្សេងទៀតព្រះរាជបន្ទូលព្រះបាទនរោត្តមសីហមុនី ថាត់ក្នុងបរិបទនេះខ្ញុំព្រះករុណាខ្ញុំសូមអំពាវនាវចំពោះព្រះសង្ឃអាញាធរដែលដីវិស័យឯជុននិងបងប្អូនជនរួមជាតិនៅទូទាំងប្រទេសសូមព្រះមេត្តានិងមេត្តាចូលរួមដាំដាងឈើគ្រប់ប្រភេទឲ្យបានច្រើនក្នុងនោះក៏មានដាំត្នោតដែលជាឫគជាតិដំណាងឲ្យអត្តសញ្ញាណជាតិយើងដាំឈើទលដាំគីជាដាំនៅតាមទីវត្តអារាមឬទីសាធារណៈមនុស្សធម៌ដងផ្លូវលំផ្លូវជាតិដងហិតប្រឡាភូមិឋាននានានិងភ lũ ស្រែចំការដើម្បីបំពេញដំណើរការ រៃឈើនិងសហគមន៍នានាព្រះអង្គបានតរអំពីវនិយោដល់ពលរដ្ឋចូលរួមការពីព្រៃឈើនិងការពីសัตว์ព្រៃគ្រប់ប្រភេទដើម្បីធានានៅ thonthien ព្រៃឈើសម្រាប់កូនចៅគ្រប់ចំនួននិងចូលរួមធ្វើកសកម្មដាំដុះដំណាំឲ្យអស់លទ្ធភាពទៅតាមសាត្រានុពលដីប្រកបដោយភាពវៃឆ្លាតដោយមិនពឹងអាស្រ័យទៅលើអនុផលព្រៃឈើជាមួយនឹងការគ្រប់គ្រងនិងការជួយណែនាំបច្ចេកទេសបន្ថែមពីមន្ត្រីជំនាញ បាទទោះបីជាព្រះមហាក្សត្របានអំពាវនាវដល់ពលរដ្ឋឲ្យចូលរួមការពីព្រៃឈើនិងការពីสัตว์ព្រៃក៏ដោយក៏ប៉ុន្តែរដ្ឋភិបាលអញ្ញាធររួមទាំងតុលាការមិនបានយកចិត្តទុកដាក់អនុវត្តតាមព្រះរាជបញ្ជានោះទេបែជាលៀបពួរចោតប្រកាន់គម្រាមគំហែងចាប់ដាក់គុករហូតមានអំពើមនុស្សឃាតចំពោះអ្នកស្រឡាញ់បរិស្ថានក្នុងការពីព្រៃឈើដូចជាសកម្មជនបរិស្ថានលោកឈុតវុធីជាដើម ទោះជាយ៉ាងនេះក្តីស្ថាបនិកចលនាមេតាធម្មជាតិលោកអាឡិចហាន់ត្រូ gonflement साले សដេវីដ son Algenro Gonzalez Davidson ហើយអាឡិចមានប្រសាសថាការអំពាវនាវនីយរបស់ព្រះមហាខ្សាតនេះគឺទรงមានចេតនាល្អក្នុងការជំរុញឲ្យពលរដ្ឋចូលរួមការពៀរប្រិឈើឲ្យការអំពាវនាវនេះ មិនមែនជាអន្តៈឬជាលបិចកលនោះទេ ਲੋ កបន្តថាវេនេសកម្មប្រេឈើនៅកម្ពុជាមិនមែនកើតឡើងដោយសារតែបុរាណសាមញ្ញដែលគ្មានអំណាចឬស្ថាប័នតែមួយអាចធ្វើបាននោះទេគឺត្រូវតែមានការចូលរួមពីគ្រប់ស្ថាប័ន លោកអាឡិចអ្វីដែលសំខាន់គឺយើងអាចចោទជាសំណួរបានរាល់ថ្ងៃអ្នកណាដែលរៀបចំអង្គកម្មប្រឆាំងនឹងធនធានធម្មជាតិឧទាហរណ៍ថាជាកັບឈើជាលក្ខណៈប្រព័ន្ធនាំជិញទៅវៀតណាមវៀតណាមនាំចូលឈើរាប់រយលានដុល្លារមួយឆ្នាំអ្នកណាធ្វើទៅ មិនមែនប្រជាជនមូលដ្ឋានតែឯងមិនមែនអកញាម្ម្នាក់ពីរអ្នកតែឯងឯណោះគឺរដ្ឋអំណាចនិងអ្នកដែលកាន់អំណាចនៅក្នុងរដ្ឋទាំងពីអឹមទាំងទីហានទាំងក្រសួងអីទាំងអស់ដោយខ្ញុំធ្លាប់និយាយពីមុនអ៊ីចឹងដល់រាប់ណាអ្នកកាន់អំណាចកំពូលជាអ្នករៀបចំជាអ្នកប្រព្រឹត្តជាអ្នកចូលរួមនៅក្នុងអារឿងគេហៅថាបំភ្លេចបំផ្លាញ thonthien ធម្មជាតិក្រោមរូបភាពអភិវឌ្ឍក៏ដោយក្រោមរូបភាពអីក៏ដោយគឺព្រះមហាក្សត្រនីយមួយរយដងក៏នៅតែអត់មានប្រសិទ្ធភាពដែរ លោកអស់សំ نائ ៃពីការអំពាវនាវរបស់នាយករដ្ឋមន្ត្រីលោកហ៊ុនសែននិងរដ្ឋមន្ត្រីក្រសួងកសិកម្មនិងក្រសួងបរិស្ថានជាដើមដែលឲ្យពលរដ្ឋចូលរួមការពីប្រៃឈើនិងសម្បត្តិធនធានធម្មជាតិក៏ប៉ុន្តែបែរជាលៀបព័ចចោតប្រកាន់គំរាមកំហែងរហូតដល់ចាប់អ្នកការពីប្រៃឈើនិងសម្បត្តិធនធានធម្មជាតិដាក់គុកក្រោមបတ်ចោតធនធានធ្ងោជាដើម លោកអាឡិចបាទសិនជាមានចេតនាចង់ឲ្យប្រជាជនចូលរួមការពៀប្រៃឈើការពៀធនធានធម្មជាតិដែលនៅសេសសល់មិននឹងចូលរួមកិច្ចការសង្គមកិច្ចការអភិវឌ្ឍអីជាដើមត្រូវតែចោលជាបន្តនៅអាទំឡប់អាដូចថាធ្វើបាបតាមអង្គើចិត្តទៅលើសកម្មជនទៅលើប្រជាជនមូលដ្ឋានដែលធ្វើបាបសកម្មជនតាមអង្គើចិត្តធ្វើបាបតាមអង្គើចិត្តទៅប្រជាជនមូលដ្ឋានដែលចង់ព្យាយាមចង់ចូលរួមការពៀប្រៃឈើឧទាហរណ៍រឿងមេតាធម្មជាតិជារឿងមួយជាក់ស្ដែងឧទាហរណ៍មួយ ជេអ៊ូទីហោប្រកែកអត់បានទេសួរថាហេតអីមូលហេតអីបានទីលោកហេតអីមូលហេតអីក្រសួងបរិធានហាមមិនអោយសកម្មជននិងប្រជាពលរដ្ឋមិនអោយលបាត់នៅព្រៃឡង់មូលហេតអីនឹងអត់មានមូលហេតណាមួយក្រៅតែពីការពៀឧបក្រកជនអោយទៅធ្វើការងារកັບជឺដោយរូនមិនទៅជួយសកម្មជនមិនមែនទៅជួយអ្នកការពៀទេគឺទៅជួយអ្នកកັບឈើអីចឹង បារចង់មានប្រសិទ្ធភាពនៅក្នុងការកិច្ចការពីធម្មជាតិបារចង់ឲ្យយើងជឿគួរតែពីសម្ដីរបស់ពួកគេទោះតែគេកែអាទម្លព្នឹងជាបន្តបន្ទាប់អង្គការលើកលែងទោសអន្តរជាតិ Amnesty International បានផ្សាយរបាយការណ៍ស្រាវជ្រាវការពីចុងខែមករាឆ្នាំ2022មានចំណងជើងថាតំនាមទម្លាប់ជំនឿដើមភៀតតិចកំពុងត្រូវបានគេបំផ្លាញដោយសារការកាប់ឈើខុសច្បាប់នៅដំបន់ប្រៃការពីធម្មជាតិរបាយការណ៍នេះ បានបញ្ថែមថាប្រទេសកម្ពុជាទទួលរងការកាប់បំផ្លាញព្រៃឈើខ្ពស់ជាងគេនៅលើពិភពលោកក្នុងរយៈពេលប្រហែលទសវត្សរ៍ចុងក្រោយនេះដោយបានបាត់បង់ព្រៃឈើប្រមាណ64នៃគម្របដើមឈើចាប់តាំងពីឆ្នាំ2011រហូតបច្ចុប្បន្នអង្គការ លើកឡើងទោអន្តរជាតិបានកានាពីចងាយដោយប្រើប្រព័ន្ធតនន័យអំឡុងឆ្នាំ2021ដោយរកឃើញថាគម្របព្រៃឈើទំហំជាង5 000ហិកតា6.271ស្ថិតក្នុងដែនជំរកសត្វព្រៃឡងនិងព្រៃព្រាងការត្រូវបានកាប់បំផ្លាញសូមកុំភ្លេចជួយ subscribe channel YouTube នេះមួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីសូមកោតផ្អគោរគុណអស់លោកលោកស្រីដែលបានតាមដាននៅព័ត៌មានថ្មីពី channel YouTube យើងខ្ញុំសូមមានសេចក្តីសោកគ្រប់ក្រំគ្រ ूस ានិងមានសវត្តធភាពក្នុងការបើកបបផងដែរសូមអរគុណច្រើន